សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីបាទទាក់ទងនឹងការធ្វើគ្រឹះកញ្ច្រែងបងប្អូនណាបាទអញ្ចឹងដូចខ្ញុំបង្ហាញត្រួសនៅវីដេអូមុនអញ្ចឹងប៉ុន្តែថ្ងៃនេះគឺខ្ញុំចង់បង្ហាញនៅវីដេអូថ្មីបាទដើម្បីចែកជូនដល់ពុកម៉ែបងប្អូនអញ្ចឹងយើងចូលទៅក្នុងវីដេអូយើងវិញបងប្អូនណាបាទកុំភ្លេចបើស្រឡាញ់ចូលចិត្តនៅវីដេអូខ្ញុំបាទកុំភ្លេចចុច Subscribe ម្នាក់មួយផងបងប្អូនណាបាទចូលចិត្តចុច Like ម្នាក់មួយផងបងប្អូនណាបាទអញ្ចឹងយើងកុំបងអង្គយូរឯងដើម្បីស្វែងយល់ពីវិធីខ្លះដែលខ្ញុំបានជាងធ្វើផ្ទះអញ្ចឹងយើងចូលទៅក្នុងវីដេអូយើងវិញមកណាបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំចង់បង្ហាញពីការកាច់នៅដែកកញ្ច្រែងបងប្អូនណាបាទកញ្ច្រែងផ្ទះកពើហាបងប្អូនណាបាទអញ្ចឹងការកាច់កញ្ច្រែងដែកផ្ទះកពើហានេះគឺយើងវាសំខាន់ណាស់បងប្អូនណាបាទសំខាន់ជាងគេបំផុតហើយគឺខាងគ្រឹះក្រោមបងប្អូនណាបាទអញ្ចឹងឃើញវីដេអូនេះហើយកុំភ្លេចចុចបាទ Subscribe ម្នាក់មួយផងបាទពេញចិត្តនៅវីដេអូខ្ញុំបងប្អូនណាអញ្ចឹងយើងចូលទៅក្នុងវីដេអូនេះវិញដូចក្នុងរូបការគូសនៅក្នុងសិភៅខ្ញុំមួយស្លឹកបាទជាក់ស្ដែងហ្នឹងឯងបងប្អូនណាបាទអញ្ចឹងនេះគឺជាដែកកញ្ច្រែងបងប្អូនណាដែលខ្ញុំគូសអញ្ចឹងការធ្វើផ្ទះម៉ូដកពើហាគឺតតឹង6បដោយ12ឬក៏បដោយ15គឺខ្ញុំតែងតែធ្វើដែកកញ្ច្រែងបាទម៉ូដនេះបងប្អូនណាបាទបើសិនជាយើងធ្វើម៉ូដផ្ទះវីឡាទឿគឺយើងប្រើដែកកញ្ច្រែងបាទ2ដប់ប៉ុន្តែអានេះគឺជាម៉ូដផ្ទះកពើហាធម្មតាទេបាទទឹម6 12អីឬក៏6 15អីគឺយើងប្រើដែកកញ្ច្រែងតែមួយជាន់ទេពុកម៉ែបងប្អូនណាបាទអញ្ចឹងការធ្វើដែកកញ្ច្រែងនេះគឺយើងធ្វើកាច់1ម៉ែត្របងប្អូនណាបាទ1ម៉ែត្របដោយកាច់ពេញ1ម៉ែត្របាទកាច់ង2តឹកកន្លះបងប្អូនណាបាទ2តឹកកន្លះកាច់ប្រឈួរនេះ2តឹកបាទហើយងចូលខាងក្នុងគឺ5ហ៊ុនបងប្អូនណាបាទអញ្ចឹងបើសិនបងប្អូនដែលមិនទាន់ចេះធ្វើនៅដែកកញ្ច្រែងមួយផ្ទះកពើហាវាសំខាន់ណាស់ពុកម៉ែបងប្អូនណាបាទសំខាន់ជាងគេគឺគ្រឹះក្រោមដែកកញ្ច្រែងហ្នឹងឯងបងប្អូនណាបាទអញ្ចឹងដូចខ្ញុំបង្ហាញអញ្ចឹងបាទតតឹង1ម៉ែត្រកម្ពស់2តឹកកាច់ង5ហ៊ុនបងប្អូនណាបាទកាច់ង5ហ៊ុនបានវាត្រូវនឹងស្តង់ដារនៅមួយផ្ទះកពើហានេះបងប្អូនណាបាទបើសិនតែយើងធ្វើលំគឺអត់បានទេបងប្អូនណាបាទធ្វើលំគឺអត់បានទេអាចឲ្យគ្រឹះកញ្ច្រែងរបស់យើងគ្រឹះធ្នឹមតសរបស់យើងមកទួទៀតហ្នឹងអាចនឹងមានបញ្ហាបងប្អូនណាបាទអញ្ចឹងខ្ញុំចែកម្លេចខ្លះត្រួសដើម្បីឲ្យពុកម៉ែបងប្អូនបានវិភាគមើលពីការធ្វើដែកកញ្ច្រែងបាទសសរទឿបងប្អូនណាបាទម៉ូដផ្ទះកពើហាហើយនៅវីដេអូក្រោយៗគឺខ្ញុំនឹងធ្វើដែកកញ្ច្រែងនៅម៉ូដផ្ទះវីឡាទឿឬក៏វីឡាអីផ្សេងដែលខុសពីម៉ូដផ្ទះវីឡាផ្ទះកពើហានេះបងប្អូនណាបាទអញ្ចឹងនេះគឺជាដែកកញ្ច្រែងផ្ទះកពើហាតែយើងមានតែប៉ុណ្្នឹងឯងបងប្អូនណាបាទអញ្ចឹងអានេះគឺជាងបងប្អូនណាបាទងដែកកញ្ច្រែងរបស់យើងគឺ1ម៉ែត្របាទយើងកាច់ពេញគឺ1ម៉ែត្របាទនៅកន្លែងនេះខ្ញុំសេអសរួចអស់ហើយបងប្អូនណាបាទ1ម៉ែត្របាទយើងកាច់កម្ពស់2តឹកបាទកាច់ង5ហ៊ុនបងប្អូនណាបាទនេះដែកកញ្ច្រែងរបស់យើងអញ្ចឹងបើសិនជាបងប្អូនស្រឡាញ់ចូលចិត្តបាទនៅវីដេអូខ្ញុំបាទខ្ញុំអរគុណបងប្អូនបាទអរគុណខ្ញុំនឹងរីករាយបាទពេញចិត្តនៅធ្វើនៅវីដេអូក្រោយៗបងប្អូនណាបាទអញ្ចឹងវីដេអូយើងគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនណាបាទហើយនិយាយរឿងថាដែកកញ្ច្រែងនេះបាទគឺយើងប្រើក្នុង1ម៉ែត្របាទគឺយើងប្រើ10កញ្ច្រែងបាទ10ដើមបងប្អូនណាបាទយើងប្រើក្នុងមួយកញ្ច្រែងនេះគឺយើងប្រើ10ដើមបងប្អូនណាបាទ10ដើមអញ្ចឹងយើងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនណាបាទអញ្ចឹងអរគុណច្រើនបាយបាទជួបគ្នានៅវីដេអូក្រោយបងប្អូនណា